seasons នៅក្នុងវីដេអូមួយនេះយើងនឹងរៀនអំពីឈ្មោះនៃរដូវកាលនីមួយៗរបៀបនិយាយថាយើងធ្វើអ្វីមួយនៅក្នុងរដូវកាលណាមួយជាមួយនឹងឧទាហរណ៍ពន្យល់ winter រដូវរងាឬរដូវត្រជាក់ spring និទាខរដូវ summer រដូវក្តៅ fall autumn រដូវស្លឹកឈើជ្រុះ What is your favorite season? តើរដូវណាជារដូវដែលអ្នកចូលចិត្ត My favorite season is summer.រដូវដែលខ្ញុំចូលចិត្តគឺរដូវក្តៅបើសិនជាយើងចង់និយាយថាយើងធ្វើអ្វីមួយនៅរដូវកាលណាមួយយើងត្រូវការប្រើប្រាស់ preposition in ឬក៏ in the បូកជាមួយនឹងឈ្មោះនៃរដូវកាលនោះឧទាហរណ៍យើងអាចនិយាយថា in winter ឬក៏ in the winter នៅពេលដែលយើងចង់និយាយថានៅរដូវរងាឬក៏ក្នុងរដូវរងា in summer ឬក៏ in the summer នៅរដូវក្តៅឬក៏ក្នុងរដូវក្តៅ in fall ឬក៏ in the fall នៅរដូវស្លឹកឈើជ្រុះឬក្នុងរដូវស្លឹកឈើជ្រុះ in spring ឬក៏ in the spring នៅនិទាខរដូវឬក៏ក្នុងនិទាខរដូវឧទាហរណ៍ The sun sets early in winter ឬក៏ The sun sets early in the winter មានន័យថាព្រះអាទិត្យលិចលឿននៅរដូវរងា The cherry tree blooms in spring ឬក៏ The cherry tree blooms in the spring ដើម cherry រីកចេញផ្កានៅនិទាខរដូវ What is the weather like in France in the spring? What is the weather like in France in the spring? តើអាកាសធាតុនៅប្រទេសបារាំងនៅនិទាខរដូវដូចម្តេចដែរ In summer, I often swim in the sea.នៅរដូវក្តៅខ្ញុំឧស្សាហ៍ហែលទឹកសមុទ្រ My dog loves rolling in the leaves in the fall.ឆ្កែរបស់ខ្ញុំចូលចិត្តរមៀលក្នុងស្លឹកឈើនៅរដូវស្លឹកឈើជ្រុះ